អ្នកនិយាយចេះថាហើយថារត់ចោលស្រុកមិនមានណារត់ចោលស្រុកដោយសារយើងធ្វើបាបគេនោះហើយគ្នាភ័យខ្លាចចឹងរត់បើអាត្មានៅក្នុងស្រុកតែមិនរត់ណាក្នុងពេញតែទីក្រុងប្រទេសកម្ពុជានិយាយស្ដីមានសិទ្ធចំពោះអ្នកនិយាយដែលផលប្រយោជន៍ខ្លួនដើម្បីយុសាដើម្បីទូនទីតំណែងគាត់ផ្លេចហើយយល់ទេទៅរងថ្ងៃកូនមន្ត្រីធំធំនឹងក្រាក់ក្រាក់ហ្នឹងក៏មិនមែននៅខ្មែរដែរណោយកកូនទៅរៀននៅអូស្ត្រាលីច្រើនណាស់ស្មានខ្ញុំកណាដឹងតែកណានិយាយដដែលដដែលដើម្បីពញទៅទិញផ្ទះនៅអូស្ត្រាលីអាខ្លះ1លានដុល្លារបកកើតអាជីវកម្មអូស្ត្រាលីមានច្បាប់មួយធូរជាងអាមេរិកអាហ្នឹងនិយាយឲ្យខ្លីគូតែអូស្ត្រាលីបកកើតច្បាប់ហ្នឹងឲ្យតឹងតិចក៏ឲ្យពួកនឹងរួចពួកនឹងមិនរួចនៅប្រទេសចលាចលឯកសារយោងដែលយើងរៀននឹងត្រង់ចំណុចនេះខ្ញុំថាលើកគោលបំណងនៃ CLV ហៅថា DTA ប៉ុណ្ណាគោលបំណងរបស់ VL CLV ហ្នឹងគុនចាស់ឃើញថាមានសក្តានុពលសម្រាប់ប្រទេសគេឬក៏មានសក្តានុពលសម្រាប់ខ្មែរយើងដែរយើងនិយាយថាចេះយើងវាអត់មានផលចំណេញអីគេមានផលចំណេញជាងយើងទាំងអស់យើងណាយើងការសិក្សាយើងវាច្បាស់ណាស់មិនគេភ្លើទេគេរីកយន់នៅការនេះច្បាស់ច្បាស់ហ្មងគេមានជំនាញចំណេះមានការទៅសិក្សានៅប្រទេសទំនើបទំនើបគេចំណាយលុយរត់គេទៅរីកមិនយើងលុយខ្លួនឯងទៅរៀនខ្លួនឯងដូចខ្ញុំកណាចឹងចង់ចេះអង់គ្លេសឬចង់ចេះអីមួយខ្ញុំកណាត្រូវលុយខ្លួនឯងទេយូរអត់ទៅរត់គេឧបត្ថម្ភឧបត្ថម្ភដើម្បីទៅជួយទៅរៀននៅប្រទេសទំនើបកម្មហើយដើម្បីមកជួយប្រទេសគេសុខថាគេយកខូកបាគេមកជួយជាតិគេដើម្បីយន្តការដើម្បីផលចំណេញមិនថាយុទ្ធសាស្ត្រហ្នឹងគេទៅបង្កើតថ្ងៃហ្នឹងទេគេកើតតាំងពីអត់មានទឹកដីនោះយល់រហូតដល់គេមានទឹកដីដល់ធំយើងទៅទៀតណាដល់មនុស្សម្នាក់រហូតដល់មនុស្ស100លានអាហ្នឹងជាយុទ្ធសាស្ត្រគេខ្លាំងយើងទៅកណាយនិយាយពីថាវិស័យកិច្ចសហប្រតិបត្តិការទាំង7មួយទៀតនៅ CLV ណាវិស័យកិច្ចសហប្រតិបត្តិការទាំង7ទី1ការលើកដំកើងការវិនិយោគទី1ទី2ការសម្របសម្រួលពាណិជ្ជកម្មទី3កិច្ចសហប្រតិបត្តិការជាមួយសហគ្រាសទី4ផែនការសំខាន់សម្រាប់ឧស្សាហកម្មទី5ការអភិវឌ្ឍសហគ្រាសធុនតូចនិងធុនមធ្យមទី6ការអភិវឌ្ឍធនធានមនុស្សវាចំណុចនេះវាជាគោលមួយយើងលើកឡើងត្រួសក្នុងនាមយើងទៅទី7ការអភិវឌ្ឍជនបទគណៈឥឡូវយើងនិយាយអំពីវិស័យកិច្ចសហប្រតិបត្តិការទាំង7ទី1ការលើកដំកើងការវិនិយោគយ៉ាងណាតើយើងស្អីតើលើកដំកើងតើឲ្យតម្លៃស្មើគ្នាទេតម្លាភាពទេគូតែមានអង្គការតម្លាភាពឬអន្តរជាតិការចូលរួមទេមានប្រទេសទាំង3នឹងយូនខ្មែរនិងឡាវឬមានអន្តរជាតិមកដល់ទៅបើយើងអត់មានទេយើងអត់មានអ្នកជំនាញទេប្រទេសមួយគេមានជំនាញគុនចាស់យូនសំបីតែភូមិឃុំស្រុករបស់គេគេមានផែនទីច្បាស់លាស់គេចងវាយើងមិនទាន់ចងច្បាស់ផងសំបីតែជីសផាសស្អាតនឹងចុចនេះវិញនេះទៅនោះបាត់ហើយយើងអត់ទាន់មានលុយណាទៅជួលជំនាញច្បាស់លាស់អានេះគឺជាបញ្ហាមួយយើងគិតនៅក្នុងការលើកដំកើងការវិនិយោគឲ្យច្បាស់លាស់វិនិយោគមានអីប្រទេសទាំង3ហ្នឹង CLV នេះហើយទី2ការសម្រាប់សម្រួលពាណិជ្ជកម្មសម្រាប់សម្រួលបែបណាឲ្យមានសក្តានុពលតម្លាភាពយ៉ាងណាទៅអាទី3កិច្ចសហប្រតិបត្តិការជាមួយសហគ្រាសយ៉ាងណាប្រទេសនីមួយៗវិច្ឆិកចប់អីលក់អីស្មើគ្នាយ៉ាងណាដឹកជូនយ៉ាងណាបើយើងអត់ចេះអមានទេអាហ្នឹងយើងទៅទិញទៅគេដែរអាហ្នឹងជាបញ្ហាធំអាហ្នឹងហើយទី4ផែនការសំខាន់សម្រាប់ឧស្សាហកម្មយ៉ាងណាតែយើងមាននៅយើងរៀបចំយ៉ាងណាទៅដល់ណាហើយទៅទី5នេះការអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមដល់ណាហើយប្រទេសយើងមានអីនៅលែងទិញទៅគេមកបានយើងដាំដំឡូងរហូតដល់ដំឡូង1គីឡូ500ឥឡូវនៅសល់100ឧទោចឹងដាំដំឡូងត្រូវស្វាយចន្ទីដាំស្វាយចន្ទីត្រូវស្វាយដាំស្វាយត្រូវអីផ្សេងអានេះជាបញ្ហាមួយទៅស៊ូថាយើងច្បាស់លាស់ទេសេដ្ឋកិច្ចប្រទេសយើងហ្នឹងយ៉ាងណាអានេះគឺជារឿងហ្នឹងតែមួយទី6ការអភិវឌ្ឍធនធានមនុស្សស៊ូថាធនធានមនុស្សយើងមានប្រមាណអ្នកហើយច្បាស់លាស់នៅគូប្រជែងជាមួយយូនបានដែរឬទេ CLV ហ្នឹងយល់ទេយើងអត់និយាយឡើយទេឡើយវាអន់ជាងយើងទៅហើយបាញ់និយាយទេឡើយក៏វានៅក្រោមកំដាប់ការដឹកនាំរបស់យូនដែរវាចេះរើមរះចេញថ្មីថ្មីទៅចិនខ្លះទៅយល់ទេប៉ុន្តែវាអត់តន់ចេញទាំងដល់បានទេយល់កណ្ដាលនិយាយហ្នឹង
យើងនិយាយរឿងយូននឹងខ្មែរទៅប៉ុន្តែវានៅសហប្របាកាទាំង3នេះឯងគឺថាផលចំណេញបានអីឥឡូវនេះធនធានមនុស្សយើងដល់ណាហើយយើងច្បាស់លាស់នៅរៀនសូត្រដល់ណាហើយនិស្សិតយើងរៀនសូត្រខ្លះគិតតែប្រឡងទៅដើម្បីអត់សើជ្រាវផងខ្លះអានឹងយើងនិយាយមនុស្សមួយចំនួនមិនមែនទូទៅទេយើងថាអ្នកគេរៀនពិតប្រកបការពីអានឹងជារឿងល្អហើយប៉ុន្តែរឿងយើងសាលាខ្លះមិនបានតាមដានបានអីតម្រូវការចប់ទៅប៉ុន្តែចប់ការដាំកសកម្មឬអីហ្នឹងមិនបានចេះផលិតអីមួយអានឹងគឺជាបញ្ហាមួយស៊ូថាយូនគេច្បាស់សំបីតែឈើចាក់ថ្មិញក៏គេមានដែរគាត់ចាស់យល់កណ្ដាលនិយាយសំបីតែប៉ះកង់ម៉ូតូនេះក៏គេមានជំនាញវារៀនមកវាខាងកើតដែរកណ្ដាលប្រាប់ធនធានយូនបង្កើតបែបបច្ចេកទេសតាំងពីសម័យបារាំងតាំងពីអាចារ្យហែងជូធ្វើប្រតិកម្មធ្វើបាតកម្មនៅក្រមអាណានិគមបារាំងហ្នឹងគឺយូនគេមានជំនាញចេះតភ្លើងចេះតអីអីធ្វើហ្នឹងយើងទៅរកគេរហូតតែយើងអត់មានចំណេញអាចារ្យហែងជូគិតថាចំយើងគិតទៅពឹងបរទេសយូនមកស្អីផលចំណេញគឺយូនស្អីទីផ្សារយូនពីអញ្ចឹងចាហែងជូចាប់ដើមចាប់ជាមនុស្សជំនាញរបស់យើងទៅរៀនចែកទេសចុងក្រោយចេះខ្មែរយើងចេះដោយសារយើងចំណាយលុយកាក់ទៅរៀនចេះដូចគ្នាប្រទេសឲ្យតែយើងមានលុយពិតប្រកបជាក់ស្ដែងហ្នឹងគឺជារឿងថាការអភិវឌ្ឍធនធានមនុស្សខ្មែរយើងទៅដល់ណាហើយតើច្បាស់លាស់ជាមួយយូនដែរឬទេគូវិចេងហ្នឹងសុខថាវិកកញ្ចប់រងថ្ងៃលើពិភពលោកបានប្រមាណហើយភាគរយហើយ made in Vietnam យករបស់យើងលុយពីយើងទៅហ្នឹងក៏វាយករបស់យើងដាក់ made in Vietnam មិនមែនដាក់កម្ពុជាទេអង្គបាត់ដបងឬស្អីចឹងឧទាហរណ៍ចឹងយល់កណ្ដាលនិយាយហ្នឹងជារឿងកាសពិតហោះប្រយោជន៍តិចលើយើងទាំងអស់យើងមិនអាចទៅរួចទេក្នុងនាមយើងជាបដិប្រឹក្សាយោបល់សង្គមយើងជាអ្នករៀនយើងដឹងថាផ្លូវនេះมันអាចលើគេបានទេហ្នឹងគឺទី6ការអភិវឌ្ឍធនធានមនុស្សយើងនៅខ្សោយណាអាចប្រគល់បច្ចេកទេសជាមួយគេ CLV បានទេហើយចំណុចទី7ការអភិវឌ្ឍជនបទយើងទទួលស្គាល់ថាទៅអភិវឌ្ឍតំបន់នោះ CLV វាតើវាបានដំណាក់ការបានអីវារីកចម្រើនយ៉ាងណាវាផលចំណេញយូនឬចំណេញជាងឬខ្មែរយើងចំណេញបែបណាឬឡើយចំណេញបែបណាយើងគូទៅសាស្ងូ W question what we are why when who អីចឹងខ្លួនឯងតើផលចំណេញអីខ្មែរបានអីពីលើយូនអតីតកាលឥឡូវយើងនិយាយកន្លែងហ្នឹងអាហ្នឹងគឺជាចំណុចដែលយើងរៀបពីគោលការណ៍5 2ចំណុចការរួមសេចក្តីសំខាន់ប៉ុណ្្នឹងឯងគុនណាមែនគាត់ចាស់ថាចំណឹងកាផលអវិជ្ជមានចាស់យើងថាយើងគ្មានសង្ឃឹមថាយើងនឹងប្រកួតប្រជែងជាមួយនឹងវៀតណាមឬមួយយួនបានទេតើគាត់ចាស់សម្លឹងឃើញមានឃើញផលចំណេញតិចតួយខ្លះដែរទេនៅក្នុងកលែងតំបន់ប្រេកនេះទេយើងនិយាយទៅចេះយើងទី1យើងនិយាយថាយើងនិយាយចំណុចថាវាមិនអត់ទេវាមានប៉ុន្តែវានៅក្រោមគេយល់កណ្ដាលនិយាយ CLV យើងមានដែរផលប្រយោជន៍ប៉ុន្តែគេគ្រប់គ្រងលើយើងគេមានទាំងជំនាញចែកទេគេមានទាំងទីធនធានមនុស្សគេមានទាំងទីឧបករណ៍សុខថាយូនរងថ្ងៃគេដល់ណាហើយសេដ្ឋកិច្ចគេគុនចាយើងនេះយើងទៅដល់ណារងថ្ងៃនេះសេដ្ឋកិច្ចអីឬធនធានមនុស្សអីទៅប្រគល់ជាមួយគេបានសំបីតែតបនឹងយើងទៅជាមួយគេបានផងគេមានការហាត់ពួតច្បាស់លាស់ណាគុនចាយល់កណ្ដាលនិយាយយុទ្ធសាស្ត្រគេខ្លាំងណាមិនមែនគេកសោយទេយើងនិយាយពីកត្តាពិតសក្តានុពលការត្រួតត្រាគេលេខបំផាក់របស់យើងបាត់លើហើយបើយើងមិនប្រុងប្រយ័ត្នខ្ពស់បើយើងមិននៅក្នុងនាមយើងជាបញ្ញវន្តបើយើងមិនប្រុងប្រយ័ត្នហ្នឹងយើងសុកចិត្តក្រចុះប៉ុន្តែយើងថាក្រអីរោបាយហូបបាយមួយថ្ងៃមួយម៉ាត់ពីរម៉ាត់បានប៉ុន្តែកុំឲ្យវាអស់ឆេះទៀះឆេះទៀះលែងរោអីបាននៅអីបើគេយកបាត់ហើយចប់វាទៅជាបានត្រឹមតែសោកស្ដាយយល់កណ្ដាលនិយាយអញ្ចឹងបញ្ញវន្តត្រូវការសាច់ជ្រាវទៅគេសរសេរនេះគេប្រមត់យូរហើយនិស្សិតខ្មែរទៅរៀននៅជប៉ុន CLV គេចុះសាច់ជ្រាវបន្តយើងមើលទៅអាហ្នឹងគឺជាទស្សនវិជ្ជាគេនិយាយថាមិនផលចំណេញទីគឺផលចំណេញគឺយូនគេចំណេញយើងទាំងអស់យើងចំណេញដែរប៉ុន្តែចំណេញក្រោមគេមិនទៅទេសតទេអានឹងយើងថាអ្នកសាវជ្រឹងយើងនិយាយថាមានប៉ុន្តែយើងមិនទៅជាមួយគេប្រគូបចែងទៅបានទេគុណណានិយាយពីផលវិជ្ជមាននិងផលនិយាយពីគុណសម្បត្តិនិងគុណវិបត្តិតើគុណសម្បត្តិនិងគុណវិបត្តិនឹងមានណាជាមួយនឹងដើររស់ជាជាមួយយន្តនឹងបានគុណសម្បត្តិខ្ពស់ដែរទេទានតាមគេប្រមាណមើលទេយើងអតីតកាលគ្រប់ជំនាន់យើងចាញ់តែបោកយូនរហូតយើងនិយាយថាចាញ់តែបោកកណ្ដាលនិយាយឲ្យខ្លីហ្មងយើងចាញ់តែបោកយូនរហូតទី1យូនប្រើយន្តការពីដើមគេអត់ប្រើនេះទេគេប្រើស្រីណាទៅខ្មែរយើងវាចូលចិត្តចរិតមួយស្រីគេហៅហ្មង
កណាអត់ចោលប្រកាន់ទេកណាថតខ្សែជ្រឿប្រហែលឆ្នាំមុនទៅស្រុកកណ្ដាលរបស់ខ្ញុំកណានៅស្រុកមីហៃណាឃុំដូងនៅក្បែរខេត្តរោងដំរីបើបច្ចុប្បន្នគេដូរទៅតែតែងហ្នឹងគុនចាស់យល់ទេណានិយាយឲ្យទៅប៉ូលីសនៅក្បែរព្រំដែនយើងហ្នឹងយើងកុំនិយាយឈ្មោះតែនៅច្រកព្រំដែនច្រកអីហ្នឹងគេប្រើនិយាយថានិយាយរួមថាយើងដូចថាអ្នកធ្វើការនៅហ្នឹងដូចជាមិនមែនមានឆន្ទៈចំពោះយើងយូនវាយកចិត្តទុកដាក់ចំពោះប៉ូលីសខ្មែរយើងជួបលេងផាត់ធីនាំទៅទីក្រុងមានស្រីញីអូនបងអីចឹងទៅអាហ្នឹងគេចូលចិត្តប្រើមនោគមហ្នឹងគេចូលចិត្តរហូតនៅលើពិភពទៅយូនឆ្លាតមានមេដឹកនាំអាទូតអន្តរជាតិទៅប្រជុំនៅស្រុកយូនយូនប្រើតែស្រីទេអ្នកតាក់ទាំងអាការទូតតំណាក់តំណងអន្តរជាតិគេមិនដាច់យកប្រុសទេទៅស្រីគេយកទៅជីជូមុខហ្មងតំណាក់តំណងអោនងតូនដូចសំបីតែមេដឹកនាំលើពិភពលោកដែលប្រជុំគេប្រើស្រីគេអាចប្រើយុទ្ធសាស្ត្រគេជោគជ័យដោយសាររឿងនេះណាប្រាប់យូនសំបីតែគេលក់ខ្លួនស្រីខូចក៏យូនគេមានវិធីសាស្ត្រដែរចិញ្ចឹមជីវិតគេរស់ដែរយើងមិនខូចខ្លួនក្រមួយជីវិតណាយូនវាខូចខ្លួនលក់ខ្លួនមែនប៉ុន្តែវាមកគ្រាបប៉ុន្តែវាខ្លាចជាមហាសតិយល់កណានិយាយវាសុខចិត្តមកនៅប្រទេសយើងវាលក់ខ្លួនប៉ុន្តែវាលក់មួយឆ្នាំពីរឆ្នាំប៉ុន្តែវាមានផ្ទះមានវីឡាមានអីវាលែងវាទៅកែខ្លួនធ្វើធម្មតាទៅស្អាតបាត់អានេះគេផលប្រយោជន៍ឯងគេមានផលប្រយោជន៍ហើយទាំងគេរៀនទាំងអស់ជំនាញមិនគាត់តែយើងទៅទៅទឹកដុលហើយអត់មានរៀនសូត្រយុទ្ធសាស្ត្រមិនមិនកើតជំនាញអេចាយក៏មានជំនាញជួសជុលម៉ូតូឡានក៏មានជំនាញចារកម្មក៏មានជំនាញស្រីខូចក៏មានដែរអាហ្នឹងគេមានជំនាញយើងមិនទៅលើគេបាទតែអាហ្នឹងយើងនិយាយឲ្យចំទៅថាវាសរុបបន្តិចប៉ុន្តែវាជាដាស់តឿនយើងហៅថាឆន្ទៈបណ្ដុះគំនិតដែរគុណចាស់គាត់ណាហ្នឹងយើងដល់ពេលគាត់ចាស់លើកឡើងទៅហាក់ដូចជាមិនមានអ្វីលើកដំកើងគ្នាឯងសោះតង់និយាយថាឃើញតែយើងអត់រហូតទៀតហើយយើងអ្នកໃນ comment គេថាបើប្រកែមិនចាំរត់ចូលស្រុកគេថាណូ comment ទៀតឡើងគុនចាស់មកស្រ័យយ៉ាងណាគេថាបើប្រកែតែមាត់ប្រកែតែនិយាយអញ្ចឹងមិនបាច់រត់ចូលស្រុកទេគេថាយើងអញ្ចឹងហ៎ឥឡូវគុនចាស់បកថ្ងៃយ៉ាងម៉េចបើយើងទៅក្រំគេរហូតអញ្ចឹងតើអ្នកដែលស្ដាប់ហ្នឹងមានការយល់ដូចគុនចាស់ដែរទេយើងទៅត្រូវបានចាញ់បោកយួនរហូតតាំងពីចំណន់ជ័យចថាទី2រហូតមកដល់ឥឡូវនេះចាញ់យួនតើឥឡូវរកវិធីឈ្នះយួនកើតទេតើយើងរកវិធីឈ្នះបានទី1ខ្មែរកុំបាក់បែកប្រទេសក្នុងកុំឆ្លោះគ្នាឆ្លាញ់គ្នាខ្មែរលើខ្មែរក្រោមខ្មែរកណ្ដាលខ្មែរទាំងមូលគាត់ណាយកនេះយកអាប្រធានបទហ្នឹងទៅឲ្យគុណសិស្សតែងសេចក្តីថ្នាក់ទី12ព្រីលោកសំឲ្យតែងតែងអាហ្នឹងលើប្រធានបទណាខ្មែរក្រោមខ្មែរលើខ្មែរកណ្ដាលចូលមុនដំបូងលើប្រធានណាតែងសេចក្តីដាក់ប្រធានណាមានទស្សនៈអ្នកប្រាជ្ញមួយបានពោលថាខ្មែរក្រោមខ្មែរលើខ្មែរកណ្ដាលគឺខ្មែរតែមួយចូលលើកចូលបកស្រាយនិងលើកឧទាហរណ៍ក្នុងប្រវត្តិសាស្ត្រមកបញ្ជាក់ផងអាហ្នឹងគឺជារឿងចឹងហ្មងយើងលើកឲ្យចឹងចឹងទៅឲ្យលោកមានបណ្ដុះដូចគុណថាគុណចាប់បង្កើតបណ្ដុះស្មារតីទស្សនៈយោបាយហ្នឹងរាល់ថ្ងៃបង្កើតថ្ងៃមុននិយាយពីឆ្នាំបាយរបស់ព្រះសង្ឃនៅពុទ្ធបរិស័ទសាមញ្ញតែងសេចក្តីព្រះអង្គខ្លះសេះល្អលើកទាំងពីខ្មែរក្រោមនៅអាណានិគមគេមិនស្រួលនឹងរៀនភាសាលោកលើកទាំងអាចារ្យជឿលោកចេះថ្ងៃមុននិយាយពីកុំខ្វល់រឿងនយោបាយតើប្រទេសជាតិមួយតើកុំឲ្យហាមឃាត់យុវជនមិនកុំខ្វល់នយោបាយតើប្រទេសជាតិទៅដល់ណាដំណាក់កាលណាអាហ្នឹងឥឡូវងាកមកវិញអ្នកនិយាយចេះថាហាយរត់ចោលស្រុកមិនមានណារត់ចោលស្រុកដោយសារយើងធ្វើបាបគេនោះហើយគ្នាភ័យខ្លាចចឹងរត់បើអាត្មានៅក្នុងស្រុកតែមិនមែនរត់ណាក្នុងពេញតែទីក្រុងណាប្រទេសកម្ពុជានិយាយស្ដីមានសិទ្ធចំពោះអ្នកនិយាយឲ្យផលប្រយោជន៍ខ្លួនដើម្បីយុសាដើម្បីទូនទីតំណែងគាត់ភ្លេចហើយយល់ទេទៅរងថ្ងៃកូនមន្ត្រីធំធំនឹងក្រាក់ក្រាក់ហ្នឹងក៏មិនមែននៅខ្មែរដែរណោយកកូនទៅរៀននៅអូស្ត្រាលីច្រើនណាអាត្មាខ្ញុំកណាដឹងតែកណានិយាយដល់ដែរដើម្បីពញទៅទិញផ្ទះនៅអូស្ត្រាលីអាខ្លះ1លានដុល្លារបកកើតអាជីវកម្មអូស្ត្រាលីមានច្បាប់មួយធូរជាងអាមេរិកអាហ្នឹងនិយាយឲ្យខ្លីគូតែអូស្ត្រាលីបកកើតច្បាប់ហ្នឹងឲ្យតឹងតិចក៏ឲ្យពួកហ្នឹងរួតពួកហ្នឹងមិនរួតនៅប្រទេសចលាចលទេ